ខ្ញុំសូមចាប់ដើមកម្មវិធីខ្ញុំសូមជម្រាបសួរលោកពូខ្ញុំសូមជម្រាបសួរអឺលោកយុរតាអ៊ំពូមីងនិងបងប្អូនសម្រាប់ថ្ងៃនេះការទូតធម្មទិនពីលោកពូគឺថ្ងៃពហុថ្ងៃទី25ខែ4ឆ្នាំ2024ចំពោះចំណាប់អារម្មណ៍ថ្ងៃនេះអឺមុននឹងខ្ញុំបង្កលកម្មវិធីជូនលោកពូខ្ញុំនិយាយពីភាសាដែលខ្ញុំបានទៅចែកជាមួយនឹងបងប្អូនយើងភាសាទី1អឺខ្ញុំលើករឿងហ្នឹងតំពិតវត្ថុបំណងរបស់ខ្ញុំគឺខ្ញុំចង់អឺឆ្លិចពីតកតោនឹងដែលសារយើងវិញ្ញាណត្រូវតែគិតឲ្យយល់ហើយតែខ្ញុំបញ្ញាក់អញ្ចឹងគឺដើម្បីឲ្យបងប្អូនពេលដែលយើងខ្ជិលគិតឬក៏អីគឺយើងគឺខ្ញុំចង់បញ្ជាក់ថាខ្ជិលគិតមិនមែនជាដំណោះស្រាយទេគឺគិតយល់ហើយថាខ្ជិលគិតបានជាដំណោះស្រាយអាកន្លែងហ្នឹងគឺពេលប្រើពាក្យហើយនឹងអឺពេលដែលយើងសម្រេចចិត្តគឺត្រូវទទួលខុសត្រូវខ្លួនឯងតែនេះខ្ញុំលើគឺខ្ញុំចង់ឆ្លេះគឺបងប្អូនយើងគាត់និយាយលេងប៉ុន្តែនិយាយលេងហ្នឹងគឺសភាពដែលម្នាក់ចេះតែសម្គាល់អារម្មណ៍ខ្លួនឯងហើយអឺគិតសម្គាល់អារម្មណ៍លោកពូដើម្បីឲ្យបានស្គាល់លោកពូកាន់តែដិតទៅអញ្ចឹងណាគាត់និយាយលេងថាគាត់សង្កេតឃើញលោកពូផឹកមានប្រសាសន៍ថ្ងៃមានប្រសាសន៍ពេលហូបបាយមិនមានប្រសាសន៍ដែរសង្កេតពីការងារប្រចាំថ្ងៃលោកពូដល់ពេលចូលបន្ទប់មិនបងប្អូនយើងនៅក្នុងបន្ទប់ហ្នឹងមានប្រសាសន៍ទៀតអូម៉ាថាបើ24ម៉ោងគិតទៅគឺថាអឺលោកពូថាសម្រាប់បាន4ម៉ោងចោះ20ម៉ោងមិននៅជាមួយនឹងបងប្អូនដោយអត់មានភាពឯកជនណាយើងពេលខ្លះពេលដែលយើងចង់គិតយើងអត់ចង់នៅជាមួយពីណាទេគឺយើងចង់នៅម្នាក់ឯងបានគិតបានដល់ពេលអញ្ចឹងគ្នាវាឆ្ងល់ថាចង់មើលពីសកម្មភាពប្រចាំថ្ងៃពូគិតពេលណាឆ្ងល់ដល់ហើយបានមួយថ្ងៃនិយាយរហូតអត់មានពេលថាអឺដូចថាលំហែពី3ថ្ងៃទៅដូចថាទៅយកខ្ចលអាកាសទៅគិតបាន3ថ្ងៃទៅដើម្បីយកអីមកនិយាយទៀតដល់ពេលអញ្ចឹងគិតតែឆ្ងល់ពូមួយថ្ងៃធ្វើអីមិនឃើញតែនិយាយមានភាសារហូតនឹងហាច់ទៅមិនដឹងពេលកន្លែងណាគិតអាកន្លែងហ្នឹងគឺខ្ញុំថាអាកន្លែងហ្នឹងខ្ញុំតែបានចាប់អារម្មណ៍ដែរប៉ុន្តែអូយឆ្ងល់ហ្មងអាកន្លែងហ្នឹងហឹងគិតណាដល់ពេលអញ្ចឹងទៅបានតែកតឹងនឹងរឿងគិតទៀតរឿងគិតគឺអឺដូចមិនបងតាគេគាត់និយាយទៅតាមពេញអាហ្នឹងខ្ញុំចង់និយាយរឿងហ្នឹងមកពេលគាត់ភ្ជាប់ទៅគាត់ថាអូយអាគិតនេះមិនស្រួលគិតណាពូអរូបមន្តហាក់គេអត់ចាញ់ទៀតអាឡៃហ្នឹងមិនអាចជួយណាឡើយដោះស្រាប់ចាញ់ទេបើខាងកម្មមុនទៅពិបាករូបមន្តអាឡៃរូបមន្តក៏ពូប្រាប់ដូចលោកពូថាមួយបងមួយហើយសមត្ថផលឃើញពីបានលទ្ធផលហើយអត់មានអារម្មណ៍យល់ទៀតអើយគឺថាទៅសួរទូទៅនរោអាឡងព្រលហ្នឹងហើយទៅដល់ពេលគិតពិភាក្សាអញ្ចឹងបានខ្ញុំចង់កាត់សម្គាល់បងប្អូនកាត់សម្គាល់ខ្ញុំថាកន្លែងហ្នឹងគឺខ្ញុំចង់ឆ្លិចពីអារម្មណ៍ដែលគិតណាខ្ញុំចេះតែគិតថាចេះតែចង់បញ្ជាក់បងប្អូនពេលប្រើពីអត់ដូចរងថ្ងៃហ្នឹងថាពេលឡើងអារម្មណ៍អញទៅធុញខ្ញុំចង់គិតទេក្នុងអារម្មណ៍យើងពេលដែលទទួលភាសាអញ្ចឹងភ្លាមយើងដឹងគឺប្រើពីនឹងមិនត្រូវហើយកំពុងអញហើយដល់ពេលអញ្ចឹងគឺខ្ញុំចង់សង្កត់ទៅបងប្អូនឲ្យមានអារម្មណ៍យល់ហើយនឹងថាដូចខ្ញុំគិតថាដោយសារយើងគឺវិញ្ញាណមិនត្រូវតែគិតយល់វាអត់មានរូបមន្តណាដែលអាចដោះស្រាយរឿងហ្នឹងបានมันអាចយើងគឺវិញ្ញាណគឺគេជប់ទេมันអាចយើងគឺវិញ្ញាណតើតើគេសង្កត់សង្កិនគេដាក់សម្ពាធទេបានយល់ទេអញ្ចឹងគឺខ្ញុំចង់រំលឹកពាក្យហ្នឹងដល់ពេលអញ្ចឹងបានខ្ញុំចង់បញ្ជាក់ដើម្បីរំលឹកពាក្យហ្នឹងគឺបងប្អូនទៅស្គាល់អារម្មណ៍ហ្នឹងគឺតើតើបងប្អូនធ្លាប់មានអារម្មណ៍យល់បងប្អូនភ្ញយខ្លួនឯងទៅទូដឹងអូអារម្មណ៍យល់
គឺសភាពលក្ខណៈនៃសភាពចិត្តអញ្ចឹងឯងតែយើងភ្ញោចបានម្ដងដែលលោកពូមានប្រសាសន៍ថាស្គាល់អារម្មណ៍ស្គាល់អារម្មណ៍យល់តែតើនឹងទ្វាខួរគឺគិតយល់ដល់ពេលអញ្ចឹងខ្ញុំចង់ទីអញ្ចឹងគឺគ្រាន់តែខ្ញុំចង់បញ្ជាក់ឧទាហរណ៍ឲ្យយើងដឹងពីរបៀបយើងប្រើដោយខ្ញុំសម្គាល់ពេលដែលខ្ញុំគិតពីសភាពលក្ខណៈខ្ញុំឆ្លើយថាតើពិតជាតើប្រកាសថាវិញ្ញាណតើគិតយល់អត់ដោយសភាពយើងរស់នៅក្នុងលោកីយើងប្រើប្រាស់អីវ៉ាន់យើងត្រូវដឹងសវូលៀងចានបានប៉ុន្តែសវូអត់អាចយកទៅប្រើដោះក្អែលឆេះឆេះបានទេណាដើម្បីដោះក្អែលឆេះឆេះគឺត្រូវទៅយកប្រេងម៉ាស៊ីនដើម្បីដោះរបស់នឹងបានអញ្ចឹងបងប្អូនប្រើរូបមន្តផ្សេងគឺបងប្អូនมันអាចដោះស្រាយរឿងនឹងបានទេអញ្ចឹងពេលដែលយើងសភាពយើងគិតឆ្លិចទៅអារម្មណ៍ហ្នឹងវាធ្វើឲ្យវិញ្ញាណយើងដិតវិញ្ញាណយើងដិតគឺសភាពលក្ខណៈគិតរបស់យើងពេលដែលយើងចង់បញ្ជាក់មកទៅមនុស្សម្នាក់គឺទី1ច្បាស់លាស់គឺត្រូវតែមានអារម្មណ៍យល់ដល់ពេលទូនាទីយើងតែមានអារម្មណ៍យល់ហើយគឺយើងស្គាល់ខ្លួនឯងគឺយើងអត់មានអារម្មណ៍អញទៅប្រាប់គេឬក៏ទៅប្រតិកម្មជាមួយគេទេយើងចាប់ផ្ដើមសម្គាល់អារម្មណ៍ត្រឹមត្រូវរបស់យើងគឺចេញពីយើងអញ្ចឹងតែយើងអត់មានអារម្មណ៍យល់ទេគឺថាបើយើងមានអញគេក៏មានអញយើងអត់អញផងគេមានអញសន្តានគ្នាម្បានណាដល់ពេលអញ្ចឹងវាចាប់ផ្ដើមគឺលុយលពូមានប្រសាសន៍គឺចាប់ផ្ដើមត្រូវតែមើលខ្លួនយើងរហូតគឺអត់មានមើលគេទេទេគឺត្រូវតែមើលខ្លួនយើងរហូតអត់មានមើលទៅគេទេអាសភាពហ្នឹងដែលខ្ញុំចង់បញ្ជាក់ទៅបងប្អូនរឿងហ្នឹងថាសាប្រចាំថ្ងៃតើតើបងប្អូនគិតយល់អារម្មណ៍ហ្នឹងតើដល់យើងនិយាយគ្នាឬក៏សភាពដែលយើងចង់កែតម្រូវគ្នាទៅសភាពអញយើងឡើងមកវាអត់ត្រូវទេសភាពអង្គុយស្ដាប់ឬក៏ជាចិត្តដែលចង់ផ្ដល់ហេតុផលចង់ដោះស្រាយក៏ត្រូវដេកគិតរហូតអារម្មណ៍យល់ថាសភាពវិញ្ញាណហ្នឹងរបៀបម៉េចណាហើយទៅដល់ពេលអញ្ចឹងការបកកានសមាសង្កបៈនឹងអាពេលយើងទទួលក៏ត្រូវលើពាក្យសម្ដីរបស់យើងគឺតើតើគិតយល់ហើយពីព្រោះអាហ្នឹងគឺជារូបមន្តណាដល់ពេលអញ្ចឹងខ្ញុំចង់បញ្ជាក់ទៅបងប្អូនពីខ្ញុំទី1ខ្ញុំចង់ប្រាប់ពីសភាពដែលខ្ញុំចិត្តតើគិតពីសភាពចិត្តលពូដើម្បីឲ្យការគិតយើងសឹបបងមួយក៏ស្ដាប់ពីសភាពលពូដែលមានប្រសាសន៍ពីអាយ៉ាណៃតខ្ញុំដឹងថាក្នុងរឿងហ្នឹងខ្ញុំគិតសភាពអញ្ចឹងក្នុងជំរៅក្នុងយើងគិតពីសភាពហ្នឹងខ្ញុំឆ្ងល់ភាសាលពូថាម៉េចក៏លពូគិតតម្រង់ពីមនុស្សហ្នឹងគិតយល់ដល់ពីសភាពចិត្តម្នាក់ស្រីហ្នឹងទទួលខុសត្រូវបងប្អូនសភាពអកុសលបងប្អូនមិនទេសភាពខ្ញុំអស់តាមលពូគឺថាសភាពលក្ខណៈមនុស្សហ្នឹងដោយលពូមានប្រសាសន៍អត់តាលោកពូនិយាយពីសភាពលក្ខណៈហ្នឹងពីព្រោះភាសាហ្នឹងយកបានឃើញទេណាលោកពូទេអ្នកទទួលភាសាហ្នឹងហើយតើខ្ញុំចេះតែគិតថាពេលលោកពូនិយាយពីតម្រងមនុស្សហ្នឹងគឺលោកពូនិយាយពីរឿងហ្នឹងគឺពូនិយាយពីតម្រងចិត្តតាក់ទងនឹងរឿងការស្រឡាញ់ការអីទេប៉ុន្តែដល់ពេលតម្រងចិត្តភាសាផ្សេងផ្សេងដែលមានផលប៉ះពាល់អីផ្សេងផ្សេងទៀតគឺលោកពូដោះនឹងភាសាផ្សេងផ្សេងទៀតណាខ្ញុំប្រតិការគិតអូសភាពវិញ្ញាណជាយើងគ្រាន់តែក្នុងអារម្មណ៍ខ្លះវិញ្ញាណខ្លះគ្រាន់តែដឹងថាគ្នាមានសភាពនោះអាយើងលោកគិតពីសភាពលក្ខណៈរបស់ចិត្តនឹងដំណើរការរបៀបម៉េចយើងអត់ដែរទៅដល់នោះផងការគិតយើងឯងខ្ញុំចិត្តតែគិតថាយើងវាអត់ទៅដល់អកលុកលៈដោយលោកពូអោសហេសភាពមួយទៀតខ្ញុំគិតពីសភាពដោយលោកពូមានប្រសាសន៍ពីតើតើគិតយល់បានអារម្មណ៍ក៏ក្តៅលោកពូគិតយល់បានទទួលពីគេគឺក៏ក្តៅដោយលោកពូនិយាយពីអ្នកគ្រូធឿនអញ្ចឹងណាខ្ញុំស្ដាប់ទៅលពូបើនិយាយពីក្នុងចកាអូទុងអ្នកគ្រូធឿនខ្លាំងណាស់ដល់ពេលលពូមានប្រសាសន៍អញ្ចឹងក្នុងអារម្មណ៍គឺលពូសរសើរពីលពូគិតយកពីចិត្តលពូកក់ក្ដៅពីអ្នកគ្រូធឿនតាដោយតាក់ទងជាមួយនឹងសភាព
មនុស្សស្រីមិនម៉ាយហើយទៅសភាពដងទុកឲ្យទុកអីរបៀបអញ្ចឹងគិតលក្ខណៈអញ្ចឹងណាបានកក់ក្ដៅមិនលពូមានប្រសាថាកម្មមុនដោយរឿងសស្អីលពូមានប្រសារឿងកូនមេភូមិនោះដែលពូថាគេឲ្យបាយយោអញខំអញគិតបានអារម្មណ៍កក់ក្ដៅជាងាប់ដល់ពេលទៅនិយាយជាមួយគេអារម្មណ៍គេធម្មតាមានន័យថាភាសាគេគឺគេអត់មានគិតស្អីគឺគេចេះតែឲ្យអត់មានអារម្មណ៍គិតយល់ដល់ពេលអញ្ចឹងទៅបានខ្ញុំចិត្តប្រអស់កន្លែងហ្នឹងខ្ញុំចិត្តតែប្រេកាគិតថាទម្រង់ចិត្តលពូពេលលពូមានប្រសាពីភាសាពូអញ្ចឹងវិញ្ញាណជាយើងដែលយើងសម្គាល់យើងរស់នៅជាមួយមនុស្សប្រចាំថ្ងៃជាបងប្អូនយើងដែលយើងគិតថារួមមនោសញ្ចេតនាក្នុងអារម្មណ៍ជ្រៅចិត្តយើងនេះយើងគិតសភាពដិតចំពោះមនុស្សមួយមួយនៅក្នុងចិត្តយើងរបៀបម៉េចព្រោះអីហ្នឹងគឺជាគំរូរបស់លពូប្រាប់តោះតែគិតយល់បានកក់ក្ដៅពីគ្នាដូចលពូនិយាយពីឃ្លីបតាក់តងជាមួយនឹងក្នុងសហគមន៍មកបើហើយមិនគិតយល់ពីសភាពហ្នឹងទេហើយនឹងរអារម្មណ៍មិនទេអូដល់ពេលអញ្ចឹងវិញ្ញាណជាខ្ញុំភញាក់ភ្លាមថាភេភាសាអញ្ចឹងប្រយ័ត្នរស់នៅប្រចាំថ្ងៃអាកាសលះបងទាំងអញ្ចឹងទាំងប្អូននេះប្អូននោះអ្នកនេះអ្នកនោះយើងចិត្តតែរំលងភាសារហូតណាអត់គិតពីសភាពគ្នាចិត្តរបៀបម៉េចរបៀបម៉េចគ្នាដាច់ប្រវត្តិម៉ែឪមករបៀបម៉េចរបៀបម៉េចទឹកចិត្តគ្នាទាំងយប់ទាំងថ្ងៃម៉េចម៉េចនោះអូលពូចង់ប្រៀនយើងគឺអស់អញ្ចឹងតាវិញ្ញាណតែគិតអញ្ចឹងណាអញ្ចឹងយើងមិនចាប់ដើមបន្តអាចិតយើងសភាពគិតពីពួរផ្លូវចាញ់គឺមានតែគិតយល់ហើយទៅខ្ញុំចិត្តគិតទៀតថាគិតយល់គឺគិតសភាពចិត្តហ្នឹងបោកហេតុបោកផលមិនមែនគិតឲ្យគេលើសទេអូម៉ាថាបើបោកទៅដូចពូថាខ្ញុំគិតភាសាប្តីប្រពន្ធបើឲ្យតែគិតសោយទៅសាទៅក្រោយទៅប្រពន្ធហ្នឹងមានតែប្រចាំប្រពន្ធហ្នឹងមានតែចង់បានពីប្តីប្រពន្ធហ្នឹងពេលប្តីមកពីធ្វើការពេលប្តីអត់ទៅហៅស៊ីគឺថាមានតែចេះមានតែអីដល់ពេលភាសាបោកមកមានអីក៏ក្តៅគឺភាសាបងអញ្ចឹងមកគឺមានតែយ៉ាប់នោះឯងដល់ពេលអញ្ចឹងខ្ញុំគិតប្រអោអញ្ចឹងថាមនុស្សពេលស្ដាប់ពូពេលពូប្រអោការគិតអបានអារម្មណ៍ក៏ក្តៅសក្តីល្អគេដិតក៏មិនដិតអាសក្តីអាការលះបងគេពីព្រោះយើងអត់គិតអញ្ចឹងការលះបងគេខ្ពស់ប៉ុណ្ណាក៏អត់ដកនៅក្នុងចិត្តយើងដែរតម្លៃគេគុណធម៌គេនៅក្នុងចម្រើចិត្តយើងអត់នេះទេហើយកន្លែងហ្នឹងគឺមិនតែមានត្រឹមវគ្គហ្នឹងទេដែលលពូបន្តយើងបានណាពីពូអត់ជួបលពូខ្ញុំឧទាហរណ៍ចិត្តខ្ញុំឧបមាខ្ញុំស្ដាប់ពូយល់ប្រពន្ធហ្នឹងហើយទៅអារម្មណ៍យល់អញ្ចឹងខ្ញុំឧបមាថាបើខ្ញុំស្លាប់បាត់ហើយទៅខ្ញុំកើតអត់លពូទេហើយខ្ញុំកើតចំកូនអ្នកមានហើយទៅបើម៉ៃឪហ្នឹងចិត្តនាំខ្ញុំទៅលាប់ទៅអីខ្ញុំវិញ្ញាណខ្ញុំចេះចាក់ចាញ់អត់នោះខ្ញុំហ៊ានប្រឆាំងចេញពីគ្រួសារហ្នឹងអត់នោះខ្ញុំចិត្តឧបមាចិត្តខ្ញុំអញ្ចឹងឲ្យអារម្មណ៍គាត់យល់ដែលពូថាអាចិតកតញ្ញូពីខ្ទាស់ក្នុងអារម្មណ៍ខ្ទាស់ខាងនៅអត់បានណាតោះតបដោះចិត្តដល់សភាពហ្នឹងណាដល់ពេលកន្លែងហ្នឹងគឺខ្ញុំគ្រាន់តែចង់បញ្ញោចបងប្អូនថាសភាពគិតរបស់ខ្ញុំស្ដាំលពូគឺខ្ញុំគិតរបៀបអញ្ចឹងគិតរបៀបអញ្ចឹងហើយរបៀបមួយទៀតដែលខ្ញុំចង់បញ្ជាក់ពេលដែលស្ដាប់ពូខ្ញុំចង់ឲ្យបងប្អូនយល់ពីរឿងអរិយសិលទេពូមានប្រសាសន៍ថាវិញ្ញាណដែលអាចយល់ធម៌បានណាស្ដាប់ពាក្យពូវិញ្ញាណដែលអាចយល់ធម៌បានតវងពូមានប្រសាសន៍ថាតោះតាវាមានអារម្មណ៍នឿយណាយនឹងជីវិតដែលអាចយល់ធម៌បានគឺតោះតាវិញ្ញាណនឿយណាយនឹងជីវិតបន្តមកទៀតពូមានប្រសាសន៍ថាវិញ្ញាណដែលអាចយល់ធម៌បានតោះតាវិញ្ញាណនឹងចេះគិតហេតុផលមិនដេកម្ដេចក៏លពូម្ដងនិយាយមានប្រសាសន៍ចេះម្ដេចក៏លពូមានប្រសាសន៍ចោះមិនមានរូបមន្តតែមួយទៅអញ្ចឹងតាសភាពហ្នឹងបងប្អូនអោទៀតវិញ្ញាណដែលអាចយល់ធម៌បានគឺលោកកែគឺបងប្អូននឿយណាស់នឹងជីវិត
អញ្ចឹងបងប្អូនសម្គាល់វិញ្ញាណបងប្អូនមើលបងប្អូននឿយណាស់នឹងជីវិតអត់បងប្អូនក្នុងអារម្មណ៍បងប្អូនអានឿយណាស់នឹងជីវិតហ្នឹងពូចង់ឆ្លិចរហូតអារម្មណ៍យើងរបៀបម៉េចពីព្រោះយើងវិញនៅតែលោកតៃពិតណានៅតែចង់ទៅនេះនៅតែក្នុងអារម្មណ៍សវាយចេះនៅក្នុងសវាយចង់តែពិតអារម្មណ៍សវាយណាប៉ុន្តែអាសវាយទី1ហើយដល់ពេលយកលេសទី2ថាដើម្បីអ្នកនេះដើម្បីអ្នកនោះនេះអាមណោនេះដែលរៀនបញ្ញាគ្នាគឺក្នុងវិញ្ញាណខ្ញុំគឺខ្ញុំចង់បញ្ជាក់អញ្ចឹងអត់ទាន់មានអារម្មណ៍នឿយណាយហើយនឹងវិញ្ញាណចេះគិតហេតុផលបានសត្វតែលក្ខណៈលពូតពោះឲ្យយើងទៅគិតប៉ុន្តែបងប្អូនគាត់ស្ដាប់អញ្ចឹងហើយបងប្អូនមិនឆ្លៃទៅទៀតទេអត់ស្គាល់អារម្មណ៍នឹងទេអញ្ចឹងស្រាប់មកវិញនេះនឹងគឺខ្ញុំគាត់ចង់បញ្ជាក់ភាសាពីរឲ្យបងប្អូនដឹងថាគ្រាន់តែលពូថ្ងៃមិនដឹងលពូយកពេលណាគិតទេដល់ពេលយើងស្ដាប់ទៅលពូពូគិតឲ្យអស់ហើយគិតមិនចេញនេះអញ្ចឹងវ៉ាណាអឺមែនគឺពិបាកណាអញ្ចឹងអាតាហេតនានេះថាហើយអញ្ចឹងខ្ញុំសុំចាប់ប៉ុណ្ណឹងខ្ញុំសុំជូនទៅលពូគ្រប់ការសម្រេចរបស់វិញ្ញាណក្នុងញាមជីចិត្តត្រូវមានហេតុផលជានិច្ចកាលហ្គេមនេះជាហ្គេមគិតហេតុផលរាល់ការសម្រេចរបស់វិញ្ញាណក្នុងភាពជាចិត្តវិញ្ញាណត្រូវមានហេតុផលជានិច្ចកាលឧទាហរណ៍ដូចថាខ្ជិលគិតខ្ជិលគិតហ្នឹងបើវិញ្ញាណបព្វយុទ្ធអត់មានហេតុផលទេហឹងតែវាមិនចូលចិត្តវាអត់គិតហ្មងវាខ្ជិលគិតហ៎ប៉ុន្តែវិញ្ញាណដែលមានហេតុផលខ្ជិលគិតនឹងព្រោះរឿងវាគួរឲ្យខ្ជិលគិតវាមានហេតុផលអញ្ចឹងទៀតថាហេតុផលនៅខាងដើមគ្រប់កលៈទេសៈទាំងអស់លំហហេតុផលអាមិនប្រាប់ហេតុផលហ្នឹងក៏ហេតុផលទៀតដល់ពេលគេសួរហេតុផលហែងថាមិនប្រាប់គេសោះវាមានហេតុផលទៀតគឺហេតុផលនៅខាងដើមជានិច្ចរាល់ការសម្រេចរបស់វិញ្ញាណក្នុងញាមជាចិត្តក្នុងភាពជាចិត្តគឺថាវិញ្ញាណត្រូវមានហេតុផលខាងដើមជានិច្ចសូមបីតខ្ជិលគិតហ្នឹងបើវិញ្ញាណបព្វយុត្តគឺថារឿងដែលវាមិនចូលចិត្តវាខ្ជិលគិតហ្មងរឿងដែលរោស៊ីមានបានអញ្ចឹងអូញ័រតគិតហ្មងយើងអត់ទេសូមបីតរឿងដែលខ្ជិលគិតហ្នឹងក៏មានហេតុផលទៀតហេតុអីមិនខ្ជិលគិតព្រោះរឿងហ្នឹងវាចេះអញខ្ជិលគិតយល់ទេប៉ុន្តែអវិញ្ញាណបព្វយុត្តគឺអត់អញ្ចឹងទេគឺអត់ដូចព្រឹកមិញពូនិយាយលេងមួយអាហួជីងអាហួជីងវាត្រូវមួយអផារីណាអាហួជីងអញថាមនុស្សដែលទៅជួបអផារីឬអស់ហាអញមើលទៅឃើញតែហួជីងមួយមិនទាន់ទៅហើយបកែខាងលេងហ្គេមជាមួយវាអញចង់ទៅអញចង់ហៅហែងទៅអញចង់ឲ្យហែងថាអផារីហ្មងអើយអាហូជីងតាអើយខ្ញុំទៅមិនរួចទេខ្ញុំទៅមិនកើតទេខ្ញុំមិនចេះនិយាយទេហេទៅបវលវាលេងហ្គេមទៅអាហូជីងវានិយាយថាអាផារីវាខ្ជិលគិតមកដល់មិញសិនមិញនិយាយរឿងខ្ជិលគិតដែរពូនិយាយថាឲ្យអាហូជីងថាខ្ជិលគិតក៏ត្រូវមានហេតុផលដែរហេតុផលមិនខ្ជិលគិតអីខ្ជិលគិតហ្នឹងអញថាខ្ជិលគិតអញក៏ត្រូវតែមានហេតុផលហឹងវាល្មិចមិនខ្ជិលគិតហ្នឹងហេតុផលអីមិនខ្ជិលគិតហ្នឹងអត់ទេគឺខ្ជិលគិតមក
អូវិញ្ញាណបព្វជិតក៏អត់ហេតុផលអញ្ចឹងឲ្យតែមិនចូលចិត្តខ្ជិលគិតមកយល់ទេអបរីអាការតែដល់សួរថាមានស្ដាប់ពូអត់វាថាខ្ជិលគិតដល់យើងមិនលឹកថាអបរីហើយអត់ជួយខ្លួនឯងទេអីហឺខ្ជិលគិតឥឡូវបើហែងជួយខ្លួនឯងហែងខ្ជិលគិតឥឡូវហែងស្រឡាញ់ពូណាស់ហែងធ្វើខុសលើពូអញ្ចឹងហែងមិនគិតទេអីអើយជិលគិតជិលគិតទេជិលគិតមកអត់មានហេតុផលមកគិតមើលអត់មានហេតុផលហេតុអីមកជិលគិតអត់ទេគឺអញ្ចឹងអាសង្ឡេងគឺអញ្ចឹងគឺអត់ហេតុផលទេវិញ្ញាណបព្វជិតវិញ្ញាណបព្វជិតនឹងប្រែមកថាម៉េចក្មួយអញលើវិញ្ញាណបព្វជិតនឹងប្រែមកថាម៉េចវិញ្ញាណឲ្យអារម្មណ៍ដឹងបញ្ច្រាយល់ទេវាបញ្ច្រាស់មុនគេបំផុតឲ្យអារម្មណ៍ដឹងថាខ្លួនឯងជាសត្វខ្លួនឯងជាវិញ្ញាណណាវាឲ្យអារម្មណ៍ដឹងថាខ្លួនវាជាសត្វយល់ទេអានឹងហើយវាឲ្យអារម្មណ៍ដឹងបញ្ច្រាស់ពាក្យថាអារម្មណ៍ដឹងបញ្ច្រាស់ហ្នឹងខ្មួយឯងគិតមើលបច្ចះគប់ទៅរឿងដែលហៅថាស្រឡាញ់បព្វយុត្តគឺមានន័យថាឲ្យគេងាប់ដើម្បីខ្លួនឯងធ្វើបុណ្យដើម្បីខ្លួនវាសោះវាថាធ្វើបន់ដើម្បីគេវាដឹងបជាវាតែចែកអំណោយវាថាគេចិត្តល្អប៉ុណ្ណឹងហើយនៅថាគេចិត្តមិនល្អទៀតធ្វើដើម្បីខ្លួនឯងសិនហ្នឹងយល់ទេឃើញវាដឹងបជាហើយពេលយើងទៅជួយវាវាធន់យើងហើយដល់ពេលយើងប្រាប់វាថាអញមកហ្នឹងអញមកចង់ជួយឯងតើវាថាវាដឹងហើយវាដឹងសញ្ញាហ្នឹងសញ្ញាបព្វយុទ្ធហ្នឹងសញ្ញាហើយសញ្ញាបព្វយុទ្ធទៀតដល់ពេលដឹងសញ្ញាបព្វយុទ្ធនោះជាអារម្មណ៍តទេសន្តានតទេសន្តានថាយើងទៅរំខានវាមិនមែនទៅជួយវាទេមិនមែនខ្វល់ខ្វាយពីវាទេយល់ទេហើយវាថាអញដឹងហើយថាឯងខ្វល់ខ្វាយពីអញវាថាអញ្ចឹងប៉ុន្តែអារម្មណ៍វាអត់ទេហែងចង់ដែរហែងចង់ឲ្យវិញ្ញាណហែងវបុយុទ្ធដែរហាវិញ្ញាណវបុយុទ្ធមានន័យថាវិញ្ញាណដឹងជាអារម្មណ៍បញ្ច្រាស់បញ្ច្រាស់ឲ្យដឹងជាអារម្មណ៍បញ្ច្រាស់អញ្ចឹងហើយបណ្ដាញប្រាប់ថាបើអញធ្វើមនុស្សរួចហើយធ្វើសបកហើយខ្វះវិញ្ញាណប្រើកូនទៅទិញខ្សែវិញ្ញាណមួយមកហើយខ្សែវិញ្ញាណវបុយុទ្ធខ្សែវិញ្ញាណសំបុយុទ្ធហ៎គេលក់មួយ $100,000ដល់ពេលទៅដល់កូននឹងវាប្រាប់ថាម៉ែទិញខ្សែវិញ្ញាណបព្វជិតខ្សែវិញ្ញាណដូចគ្នាអានោះ300ហើយបើយើងទិញច្រើនគេថែមមកទៀតថាមិនយកទេដឹងជាអារម្មណ៍បជាអត់គ្រប់ទឹកយល់ទេចាញ់ហ្គេមដល់រក់ទៅផានយល់ទេគេជួយសោះវាអត់ដឹងវាអត់ដឹងជាអារម្មណ៍ដល់ផារីដល់សង្លេងអត់ទេវាអត់ដឹងជាអារម្មណ៍ទេវាដឹងអារម្មណ៍ថាយើងជួយវាណាវាអត់ដឹងជាអារម្មណ៍ទេយល់ទេវាដឹងថាយើងទៅជួយវាយើងខ្វល់ខ្វាយវាវាថាវាដឹងហើយវាដឹងសញ្ញាបញ្ច្រាស់ទេយល់ទេព្រមប្រភពវាអត់ពិតប៉ុណ្ណឹងនេះនេះភពនេះអត់ពិតប៉ុណ្ណឹងភពគឺភាសាតាមទ្វារទាំង5បូកបញ្ចូលគ្នាហៅថាភពយល់ទេ
ហើយដល់ពេលយើងនិយាយទៅនោះมันបជាมันធំនោះយើងនិយាយនោះมันផាសៈតាមទ្វាត្រជាហាផាសៈតាមទ្វាទាំង5បូកបញ្ចូលគ្នាថាភពហើយថាភពហើយដកត្រជាមួយមកអានោះភពយល់ហើយផាសៈតាមទ្វាត្រជានោះភពហើយភពវាមិនសន្មត់យល់ហើយវាអត់ដឹងភពមកពីណាវាគិតតែឃើញអញ្ចឹងវាសន្មត់យល់ហើយដល់វាសន្មត់ផ្លូវអារម្មណ៍ខំផាសៈវេទនាសន្មត់តណ្ហាសន្មត់ហើយបានគិតមិនចេញយល់ហើយគិតហេតុផលមិនចេញទេវាអត់ដឹងទេដឹងនិយាយថាម៉េចឲ្យបងប្អូនឲ្យពួកអាសម្បយុទ្ធឯងនេះគិតឲ្យឃើញយល់ហើយថាវិញ្ញាណសម្បយុទ្ធហ្នឹងប្រែមកថាម៉េចថាវិញ្ញាណអវិជ្ជានោះអវិជ្ជាប្រែមកថាម៉េចថាឈួតយល់ហើយវាលប់វាដឹងជាអារម្មណ៍ខុសបជាហើយមើលទៅធ្វើបន់ណាដល់មានខ្លួនឯងសោះហើយវាថាខ្ញុំចិត្តល្អណាស់ខ្ញុំដើរធ្វើបន់នេះសង្ហើយឈួតហើយឬវានិយាយឈួតមករោស៊ីមិនដឹងរោស៊ីអត់មានសមាជីវៈទេរោស៊ីឲ្យស្គាល់ស៊ីរោយកមកញុកមាត់ហួសញុកមាត់ហើយនៅតែមិនឈប់រោលប់ថាអត់មានសមាទេអត់មានសមាអាជីវៈអត់មានសមាវិជ្ជាអត់មានសមាវិជ្ជាមិនអត់សមាទាំងថាអត់សល់ទាំងហ្នឹងហើយអញនឹងនិយាយថាម៉េចទេហ៎ហើយរៀបការជាមួយនៅវិបជិតហើយចេះយកនៅជួឈួតមកជុយហ្នឹងទៅហ៎ឈួតទេហ៎អញមិនចេះនៅជាមួយទេណាវិញ្ញាណវិបជិតអញអត់ចេះនៅជាមួយទេឈួតទេអញឲ្យរាប់មិនឈ្នះអាខ្លះឲ្យ100,000ខ្លះឲ្យ50,000ខ្លះបិ20,000អញជួបក្នុងជីវិតអញមានបទពិសោធន៍ណាស់គឺថាវាអត់ដឹងទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍យល់ទេប៉ុន្តែវិញ្ញាណដឹងជាអារម្មណ៍នៅនឹងទ្វាវិញ្ញាណមិនទាន់ដឹងត្រឹមទៅទេវិញ្ញាណដឹងជាអារម្មណ៍នៅនឹងខួរគឺអារម្មណ៍គិតហេតុផលយល់អារម្មណ៍គិតហេតុផលយល់គេហៅសមាសង្កបៈហើយវាមជ្ឈាសង្កបៈវាដេកលក់ទេយល់ហើយវាដេកលក់ទេថាអត់200លានផែនដីទេនោះមកជួបប្រហែងឲ្យតែភ្ញាក់ទៅឲ្យតែបានភ្ញាក់ទៅអត់ភ្ញាក់ទេវាយល់សពទេអញចង់ប្រាប់ប្រហែងឲ្យដឹងថាវិញ្ញាណពុទ្ធជនយ៉ាងម៉េចអញចង់ឲ្យហែងដឹងអារម្មណ៍យល់របស់អញហ៎ដែលអញមានបទពិសោធន៍ច្រើនពេកទៅអញដឹងថាវិញ្ញាណបុព្វជិតវាយ៉ាងម៉េចហ៎អញគ្រាន់តែលឺខ្លាចដូចប្អូនអញឯងគិតមើល50ឆ្នាំជាងឥឡូវអញអាយុ58ហើយប្អូនអញ56ហើយបងប្អូនគ្នា50ជាងឆ្នាំហើយនិយាយអត់យល់គ្នាបានហើយគិតមើលហើយច្រើនទៀតក្រៅពីវានឹងច្រើនទៀតរាល់ថ្ងៃវានៅសុំលុយអញចឹងអាក្លាតេមកសុំលុយ1,000 2,000ណាបងហើយប្រើវាអីអីបានចិត្តបានណាប៉ិនរឿងស្លាប់ធေါអត់យល់ហ្មងអញប្រាប់វាអញប្រាប់ថាអូនឯងយល់ថាម៉េចយល់ថាអញហ្នឹងម៉េចរងថ្ងៃហើយស្គាល់អញយល់ហើយអញយល់ថាអញម៉េចយល់ថាបងឯងល្អហ្នឹងហើយបងឯងល្អណា
ហើយបងអញឆ្លាតទៀតហើយបើអញថាទឹកលិចលោកនេះហើយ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 មិនហើយមិនភ្ញាក់អញ្ចឹងណាហើយអញមិនហើយហើយអត់មកជឿទេណាឲ្យតែមកស្ដាប់ហេតុផលដែលឃ្លីបអញនិយាយហ្នឹងនិយាយធួរហ្នឹងបញ្យលណាឲ្យហើយស្ដាប់មើលបើបងមិនឈួតទេហើយបងចិត្តល្អហេតុអីមិនបងនិយាយវាសាច់ហេហើយដល់និយាយធ្វើមិនឲ្យវាភ្ញាក់ទេនេះអត់មកអត់ទាំងអស់អញពួកម៉ាក់តទេអត់មានអ្នករាប់អានទេតទេហើយអញឃើញគ្រួសារខ្លះមានបងប្អូនអីមានម៉ែមានឪអីលេងបានមកគ្រួសារលេងបាន5នាក់ឯណោះយីច្រើនណាស់5នាក់អញតទេអត់មានមួយមិត្តភ័ក្ដិស្គាល់គ្នាមកតទេបងប្អូនសង្កទេវាចាំមកថ្ងៃនេះនៅចកានៅអីជាមួយអញចេះប្រុសទៅដឹងមិនអីមិនទេយល់ទេអញដឹងយល់ឬមិនយល់មិនទេអញលឺតើបុព្វយុត្តអញខ្លាចតែហ្មងអញខ្លាចតែហ្មងអញថាឈួតទេវិញ្ញាណបុព្វយុត្តឈួតទេវិញ្ញាណបុព្វយុត្តដឹងតាមទ្វាពាក្យថាបុព្វយុត្តហ្នឹងមានន័យថាដឹងបច្ចៈយល់ទេបើហើយឲ្យលុយឲ្យកាក់ទៅវាមើលឃើញភ្នែកមិនមែនដឹងដល់អារម្មណ៍គិតយល់ទេយល់ទេដល់ពេលអញ្ចឹងមានស្ទោទុកក្នុងអារម្មណ៍ណាមានតែអារម្មណ៍គិតយល់មួយទេដែលជាប់លើខ្សែវិញ្ញាណយល់ទេដល់ពេលវិញ្ញាណដឹងបុព្វយុត្តគឺដឹងតាមទ្វាហើយវាចាំនឹងខួរដល់ពេលសាច់ខួរនោះផុយទៅលាយឈឹងមានចាំអីភ្នែកអឺមានចាំអីនឹងអារម្មណ៍យល់ទេអញ្ចឹងមិនអត់បានបញ្ញាចាំនៅលើខ្សែវិញ្ញាណយល់ទេយល់ទេមានតែអារម្មណ៍យល់ទេចាំលើខ្សែវិញ្ញាណហៅថាបញ្ញាវិញ្ញាណមានបញ្ញាបើចិត្តហៅថាចិត្តកត្តញ្ញូយល់ទេគេនឹងគេលេងអញ្ចឹងគេលេងថាវិញ្ញាណណាដែលមានឱកាសបានជួបប្រពុតស្ដាប់ធម៌យល់ដឹងថាខ្លួនឯងជាណានាគឺវិញ្ញាណហ្នឹងហៅថាវិញ្ញាណគ្រប់ទឹកយល់ទេផុតអវិជ្ជានោះគ្រប់ទឹកហើយវិញ្ញាណណាអត់បានជួបប្រពុតទេហៅថាវិញ្ញាណឆ្កួតអវិជ្ជានោះមិនឆ្កួតយល់ទេអវិជ្ជាឃើញលោហៃមានមិនដឹងអញថាឆ្កួតបើស្រួលស្រួលនិយាយយល់ទេអញគិតសອບសອບទៅអញអស់លុយច្រើនណាស់ប៉ុន្តែបើកម្មនិយាយបើកម្មវានិយាយមកកាន់អញថាខឹមវាស្នាណែមិនលុយហៃទេណាលុយអញឯងអញឲ្យហៃហូរលុយបាននោះណាដើម្បីយកទៅចំណាយឲ្យហៃយួលនោះបានបញ្ញាមកហៃនេះអាឈួតហៃស្អីលុយល្មិចលុយអញឯងយល់ទេដល់ពេលនឹកឃើញដល់ទៅនឹងសោចបើតាមតាគេបោកលុយរាល់ថ្ងៃហើយវាលប់វាថាវាល្មើលគុណណាបាត់ឈួតវាបោកពេកវាឈួតទៅឈួតស្អាយលុយនោះប៉ុន្តែដល់ពេលអញគិតយល់ថាវាយកលុយទៅចាយអស់មិនដែលឃើញអាណាមួយគាត់បានទេយកទៅចាយអស់យកទៅចាយអស់40ម៉ឺនណាអញឲ្យ40ម៉ឺនទៅយកទៅចាយអស់លីងហើយអញអស់លុយទៅបានមកវិញបញ្ញាជាប់លើអារម្មណ៍យល់ហើយវាទៅទេមានបានអីសោះហើយខឹងវាដែរ
ហើយគិតមើលគិតយូរនោះចង់អសោចអញប្រាប់ហើយប្រាប់ទៀតមិនដឹងហ្នឹងបញ្យល់ហ្នឹងថាម៉េចទេហ៎ហ្គេមនេះហ្គេមលោកកៃនេះជាហ្គេមជួយខ្លួនឯងជាហ្គេមជួយខ្លួនឯងអត្តហេអត្តណោនាថោកលាបៈហ្នឹងវិលមកចេញកម្មកម្មបង្កើតលោកីលោកីជាសាច់រឿងហ្គេមអញ្ចឹងគឺថាសត្វណាដែលអត់ភ្ញាក់កម្មហ្នឹងវាវិលមកអញ្ចឹងវិលហូរអញ្ចឹងវាអត់ភ្ញាក់ជាសុបាយទៅដេកលក់សុបាយទៅអញ្ចឹងអាសត្វណាភ្ញាក់រួចខ្លួនមួយជួយខ្លួនឯងជួយឲ្យភ្ញាក់ហ្នឹងយល់ទេបើសត្វណាជួយអត់បានជួយខ្លួនឯងទេរស់រងកម្មកម្មងសត្វទេវិផច្ចតិកម្មរៀបចំសត្វដូចក្រៅគុំអូក្រៅកម្មណានៅក្រៅកម្មមានកុំព្យូទ័រមួយគេសិតក្នុងកុំព្យូទ័រគេនោះហួចស្រាច់ហ្មងសាច់រឿងអានេះសាច់រឿងក្នុងកុំព្យូទ័រនោះម៉ោងនេះចេញម៉ោងនេះចេញអីម៉ោងនោះខែឆ្នាំនេះចេញអីឆ្នាំនោះចេញអីចឹងណាហើយប្រសាទសត្វប្រសាទចេញមកកម្មវិលទៅចេញមិនសត្វប្រសាទយល់ទេដេកលក់វិញ្ញាណដេកលក់សត្វណាដែលបានស្ដាប់ធម៌យល់ភ្ញាក់ឬក៏វានឿយណាយនឹងជីវិតឃើញវិលយប់ព្រឹកងាយវាធុញណាអានោះវាភ្ញាក់ខ្លួនឯងយល់ទេវាមិនទាន់ស្ដាប់ធម៌យល់ទេប៉ុន្តែគឺថាឲ្យតែមានអ្នកមកបយល់ភ្លាមគឺវាផងតែភ្ញាក់ឯនោះគឺអាសត្វភ្ញាក់ខ្លួនឯងចុងណាអត់ទៅនរោទេប៉ុន្តែអ៊ីទៀងណាលោតាច្រើនដងអត់ជួបប្រពន្ធស្អែបគប់ជាមួយនឹងអាវុធយុទ្ធទៅវិញអញ្ចឹងហើយបានសត្វអត់ជួបប្រពន្ធអត់បានស្ដាប់ធរយល់អត់នរោបាត់ទ្វាទេនៅតែបើកទ្វាចាំហ្នឹងវល់សំប្រយុទ្ធក៏ដោយកុំថាដល់អាវុធយុទ្ធអាសំប្រយុទ្ធក៏វល់ទៅអាវុធយុទ្ធវិញយល់ទេហ្គេមគេលេងអញ្ចឹងបើហែងសំប្រយុទ្ធហែងចេញចាក់កងទុកខ្លួនឯងបាននរោបាត់ទ្វាហ្នឹងមិនចាំបាច់មានជួបប្រពន្ធទៅអីយល់ទេអត់ទេគឺថាហ្គេមហ្នឹងគេលេងអញ្ចឹងគឺថាមានឱកាសបានជួបប្រពន្ធសត្វសំណាងបានភ្ញាក់ហែងចង់ណាហែងចង់លក់រហូតណាហើយរស់រងកម្មឯរស់ត្រូវកឡងកម្មឯគិតមើលយល់ទេអញរស់សង្ហើយរស់ឃើញថាអញកាន់ក្បាលមីក្រូដបងដៃអញថាមានម្នាក់ឯងពិភពលោកដែកអញកាន់ក្បាលមីក្រូដូចអុចទៀនបំភ្លឺមុខខ្លួនឯងកណាលវាខ្សាច់សារ៉ាអញដឹងដល់ការគិតយល់អញងាកទៅណាក៏ឃើញមនុស្សដូចអត់ដូចអញដូចមានអារម្មណ៍ថាមនុស្សអត់ដូចអញឲ្យតែអញនិយាយពីអារម្មណ៍យល់មកអញទៅគឺថាគេសັບកែគ្នាចេញសាលារៀនគឺសាលាអីក៏ដោយពួកម៉ាក់អីក៏ដោយឲ្យតែជួបអញនិយាយព្រឹងអញយល់អញនិយាយពីជីវិតអញ្ចឹងគេអត់មត់កែគ្នាថ្ងៃក្រោយគេឡើងជួបយើងដល់ពេលអញ្ចឹងអញដឹងថាទេអញទៅនិយាយមួយអាណាក៏អត់បានអញសម្រាប់ចាត់កាន់ក្បាលមីក្រូនិយាយត្មងដើររោពួកម៉ាក់និយាយដើររោមនុស្សនិយាយយល់អញថាបានម្នាក់អញសច្ចាក្នុងចិត្តអញយ៉ាងថាបានតែម្នាក់ក៏បានណាបើអត់មានអញនិយាយមួយអញបានផងគេនិយាយធ្វើរឿងលុយ
ើបានលុយផឹកស៊ីផឹកស៊ីរាល់ថ្ងៃសុបាយអញវាសុបាយអញមើលទៅគេថាដេកលក់ហ្មងអញ្ចឹងមិនថាចំណេះដឹងដំបងដៃមិនផុតកើតដឹងថាពុំលោកដេកយោយល់ទេដល់ពេលឥឡូវបានអញដឹងថាហ្គេមនេះជាហ្គេមភ្ញាក់កលាប៉ាក់អង្វិលមកចុញញ៉ៃសពវិញ្ញាណនេះញ៉ៃហើយសពដេកចឹងទៅអញ្ចឹងទៅលក់ទៅហើយអាណាភ្ញាក់មួយទៅហេភ្ញាក់មួយទៅរួចខ្លួនទៅយល់ទេបានជួបប្រពន្ធភ្ញាក់មួយទៅប៉ុន្តែមុននឹងបានជួបប្រពន្ធវាភ្ញាក់ខ្លួនវាសិនគឺវាធុញទ្រាន់នឹងជីវិតសិនវាមានលក្ខណៈវាផឹកងេកបើវាពលហើយងាយទេតើវាពលតណ្ហាហើយសបាយហើយអត់ទេហើយតពលធ្លាក់ចូលតណ្ហាណាធ្លាក់ចូលស្មាឈឺអត់ទេធ្លាក់ចូលសបាយចង្ងាប់ហ่ะតើធ្លាក់ចូលសបាយហ่ะយល់ទេយាយគាត់ភ័យណាស់មើលគាត់និយាយកាពីយូមកហើយនោះគាត់ថាគាត់ត្រូវការឆ្លងវិល3ហ្នឹងទៅនៅពៀនចេញចាក់កងតុកយល់ទេឆ្លងវិលកាមភពរូបភពអរូបភពហ្នឹងទៅរកនៅពៀនយល់ទេហើយគាត់ទៅមិនរួចហ្នឹងគាត់ខ្លាចធ្លាក់លង4លង3តណ្ហាកាមតណ្ហាបវៈតណ្ហាវិបវៈតណ្ហានឹងតថៈ1យល់ទេគាត់ខ្លាចធ្លាក់លង4ហ្នឹងធ្លាក់ទៅវាសុបាយយល់ទេវាងើបរួចដោយសាំងលេផារីបាយវាអត់ខ្វល់អីទេហ្មងប៉ុន្តែវិលវល់ទៅរនរក់ប្រិតអញ្ចឹងដេកលក់អញ្ចឹងគឺថាកម្មង សតេ វិផច្ចតេ កម្មរៀបចំសัตว์មកមែន រៀបចំសាច់រឿងឲ្យសัตว์លេងមែន ក៏ប៉ុន្តែសัตว์មានសិទ្ធិភ្ញាក់តើ យល់ទេ គឺសัตว์ទាំងអស់មានសិទ្ធិភ្ញាក់តើ ទាំងអស់ទាំងតូចទាំងធំទាំងយុរន្តត្រៃទាំងអីទាំងអស់មកគ្រប់ទាំងអស់ ថៃបាត់តែសាច់រឿងសัตว์មករួចហើយ រៀបចំមករួចហើយ យល់ទេ ប៉ុន្តែសัตว์ទាំងអស់មានសិទ្ធិភ្ញាក់តើប្រូក្រាមគេសិតមករួចហើយសិតនេះភ្ញាក់សិតនោះចូលសិតនោះភ្ញាក់សិតនោះចូលហ្គេមតកវិជាមានតែប្រពុតទេដែលគិតដឹងថាបើសិតនេះភ្ញាក់សិតណាចូលយល់ទេប្រពុតត្រាស់ដឹងវត្តដាក់ដល់ពេលពូទៅដល់ទេបញ្ញាពូក្បាលពូគិតចង់ផ្ទុះឃើញអាថាកងទុកនោះគិតអញគិតមកជប់ឡើងឈឺក្បាលគិតអត់ចេញយល់ទេពូដឹងថាអូហួសវិស័យពូហ่ะយល់ទេពូគាត់តែអាចប្រាប់ក្មួយថាកម្មរៀបចំសัตว์ហើយសัตว์ទាំងអស់គ្នាអាចរត់បានយល់ទេលេងដោយមនោសុចរិតគិតដឹងខុសត្រូវទៅខុសកុំធ្វើទៅត្រូវធ្វើទៅត្រូវហ่ะយល់ទេឲ្យតែហែងគិតដឹងខុសត្រូវយល់ទេគឺអត់ដឹងរួចរួចទេទោះបីមិនបានជួបប្រពន្ធក្តីក៏នៅចាំជួបប្រពន្ធដែរហើយគិតដឹងខុសត្រូវហើយយល់ទេឲ្យតែហែងមកជាតិទៅគិតដឹងខុសត្រូវមកជាតិទៅគិតដឹងខុសត្រូវហែងទៅសួរសិនមកវិញគិតដឹងខុសត្រូវនៅចាំប្រពន្ធចិត្តរហូតឲ្យតែហែងមកឃើញលោចំអាវុធប្រយុទ្ធហ្នឹងខ្សែគប់គ្នាទៅអាលែងគិតដឹងខុសត្រូវទៅអាផ្លូវអារម្មណ៍ខុសអានោះហើយប្រកាសយល់ទេរួចអត់ដឹងបាត់វា
អញចង់និយាយថាម៉េចណោះអញចង់និយាយថារាប់អានបានតែវិញ្ញាណភ្ញាក់ទៅណាដឹងដល់ការគិតយល់ទៅណាវិញ្ញាណដៃលក់ស្គួតទេអីអញឲ្យល្មិចអាហែងឲ្យក៏វាមិនដឹងវាឲ្យហែងក៏មិនបានគិតវាមិនបានគិតផងយល់ទេវាមើលទៅវាត្រូវឲ្យវាអាណាចិត្តល្អឲ្យអាសាឲ្យគេនឹងចង្អត់ដែរនោះដូចជាគីឲ្យគេកណោប៉ុន្តែកុំប៉ះកុំប៉ះអញវាតែចំចំណុចអញវាក៏ដល់កាហាយខ្លាំងអត់គិតថាផលបានទេតែប៉ះអញវាមានអញចុងយល់ទេអានោះទៅនរុលឿនចូលអាកំនុំកំណាញ់នោះចូលអាកំនុំនោះអាកំនុំភ្លាមអាសវៈកំឡុងធ្វើភ្លើងដេញអាទឹកលឿនណាអញ្ចឹងបានពូថាបើមកស្ដាប់ធម៌មិនយល់ដដែលណាក្មួយអើយកុំជួបអញឯងគ្រាន់មកជាងជួបអញតែបន្ទុកអញលឿនណាទៅក្រោមសរុបមកវិញថាគ្រប់កលៈទេសៈគេនឹងកលាបវលមកចេញសាច់រឿងរហូតសាច់រឿងហ្នឹងឲ្យតាហែងគិតដឹងខុសត្រូវរួចរហូតបើហែងដេកលក់រស់រងកម្មផ្លើអារម្មណ៍ខុសយល់ទេឲ្យតាហែងដឹងខុសដឹងត្រូវគិតទៅហើយចាំធ្វើមនោសុចរិតកាយសុចរិតវិច័យសុចរិតរួចខ្លួនយល់ទេតួណាទាំងអស់ហ្គេមគេលេងអញ្ចឹងគឺថាសត្វទាំងអស់គឺថាវិលមកដេកលក់យល់ទេកម្មងសតេវិបច្ចតិកម្មរៀបចំឈុតឆាឲ្យសត្វលេងសត្វណាភ្ញាក់រួចខ្លួនយល់ទេហ្គេមគេលេងអញ្ចឹងហ្គេមរបស់វិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងដោយគិតថាផលយល់វិញ្ញាណអញ្ចឹងវិញ្ញាណភ្ញាក់យល់ទេវិញ្ញាណដែលដឹងសមិទ្ធិច្រឡំថាខ្លួនឯងជាសត្វវិញ្ញាណដេកលក់យល់ទេអានឹងរស់រងកម្មអញ្ចឹងបានពូនិយាយហើយនិយាយទៀតថាក្នុងកលៈទេសៈណាក៏ដោយក្នុងរឿងអីក៏ដោយដូចរឿងមិញពូនិយាយថាអញខ្ជិលគិតណាអើគាត់ខ្ជិលគិតហ្នឹងក៏ត្រូវគិតហេតុផលដែរហេតុអីបានខ្ជិលគិតអើបើហែងដឹងដល់គិតហេតុផលរហូតមានតែហែងភ្ញាក់ហើយហែងធ្វើអីក៏ហែងមានហេតុផលដែរយល់ទេហែងធ្វើអីក៏មានហេតុផលដែរអញ្ចឹងបានចេះតែនិយាយប្រាប់កូនចៅថាកូនធ្វើអីកូនឯងត្រូវមានហេតុផលយល់ទេកូនឯងធ្វើអីគឺត្រូវតែមានហេតុផលហើយដល់ពេលអវពយុទ្ធនិយាយដោយអនិកវ័នដោយអសានសជាអីវានិយាយថាម៉េចយើងចេះតែថាទៅហេតុផលអញ្ចឹងចុះយើងស្លាប់គេយើងថាហេតុផលទៅអញមិនស្គួតទេណាបំផ្លាញខ្លួនឯងតើយល់ទេអណាមិនដឹងបើខ្លួនឯងដឹងណាហេតុផលអញនោះយល់ទេហេតុផលគឺហេតុផលអានោះលេសទេមិនហេតុផលទេលេសទេយល់ទេអញមិនប្លាញ់ខ្លួនឯងទេហ្គេមនេះភូតគេបានគេជឿឬក៏មិនជឿភូតគេបានបណ្ណកម្មមូទុករហូតអញមិនភ្លើទេយល់ទេអញមិនប្លាញ់ខ្លួនឯងទេហ្គេមនេះមិនភូតគេបានរួចខ្លួនណាក្នុងខ្លួនយើងដឹងណាយល់ដឹងថាយើងខូចទេហើយហែងកុំច្រឡំគឺហ្គេមនេះ
អស្ចារ្យណាស់ហ្គេមតកៈអស្ចារ្យណាស់កាមេរ៉ាថតហែងហ្នឹងហងៃធ្វើអីមិនបានទេកាមេរ៉ាថតយល់ទេតាមផ្លូវតាមអីអីធ្វើមិនស្រួលហ្នឹងគេថតបានឡើយល់ទេហែងជីទៅបំពេញជីទៅសៀមរាបជាអីកាមេរ៉ាសុវត្ថិភាពគេចាប់បានឡើយកាមេរ៉ាសុវត្ថិភាពហែងនេះថតក្នុងអារម្មណ៍ថតបែបដងនេះគួរចឹងក្នុងនេះមិនលខូលយល់ទេថតរបានទេចចេតនាផ្លូវអារម្មណ៍ខុសគឺកត់ត្រាទុករហូតរាល់ថ្ងៃហ្នឹងហែងឲ្យឃើញចិនឃើញអាមេរិកកាំងឃើញអីទេវាលេងតែកាភ្លើងវាលេងតែភ្លើងលេងតែកាភ្លើងលេងតែអីតែគាស់តែក្នុងដីយកមកលេងកបិតមុតដៃលេងភ្លើងចេះខ្លួនហែងលេងភ្លើងតែកបិតមុតដៃមិនលេងភ្លើងហើយលេងភ្លើងចេះកាភ្លើងមកយល់ហើយហែងលេងអីផ្ទុះក្នុងបើហែងលេងភ្លើងហើយសត្វរងថ្ងៃលេងបឡុកបឡោទេយល់ទេហើយបើឡុកបឡោរបស់ស៊ីនៅលើដីទាំងអស់ផ្លែឈើនៅលើដីទាំងអស់យល់ទេហើយមានរបស់ស៊ីអីនៅក្នុងដីនោះមិនណៃទៅជីករោរោចឹងនោះជីកឃើញក្បាលប្រែតជីកយកមកបតុកលើមេឃលើអីឡើងដល់អាគារខ្ពស់ណាស់អីហើយលេងតែចង់លេងតែចង់មិនងំយល់ទេបានអញឃើញចង់អីអញមិនសុវ័យទេអញទៅពេញរងថ្ងៃអញឃើញផ្ទះថ្មបីបីអញទៅទេអញគេថាអ្នកសេថាចុះអញនៅមិនកើតទេតែចង់ហ៎អ៊ីខុនដូខុនអីអូចិត្តឡាអញមើលទៅឃើញតែងាប់យល់ឡាអារម្មណ៍អញអារម្មណ៍យល់ភ្នែកអញមើលឃើញដូចគេអញ្ចឹងបើអារម្មណ៍យល់បើអញយល់ថាងាប់ហ្នឹងយល់ឡាមនុស្សអនត្តាទេរបស់មួយដែលមានវិញ្ញាណទេត្រូវទុកគិតដឹងខុសត្រូវមុននឹងធ្វើយល់ឡាហើយហើយធ្វើនោះធ្វើផ្ទះថ្មធ្វើអីនោះអញតន់ហាអីសត្វទាំងអស់ចាំមើលហើយដឹងហើយឲ្យតែស្រាប់បានសមត្ថភាពហើយចាំមើលទៅដឹងហ่ะហើយចាំមើលហ្គេមលោកគេហ្នឹងមិនវិរៀបចំឲ្យហែងឃើញអាពួកនៅរស់ឃើញថាវិរៀបចំលោកនោះថាស្អាតធេងហ្មងហើយចាំមើលអាអវៈថ្មីមកចាំមើលអាទឹកដីថ្មីមកគឺថាស្អាតហ្មងហើយស្អាតហើយហើយចាំមើលអាអាតេះថ្មអាតេះអីយ៉ាងម៉េចយល់ហើយអញ្ចឹងបានចេះប្រាប់ក្មួយៗថានៅជការហ្នឹងពួកយើងលៀបឆ្នាំលៀបអីស្អីស្អីមិនដឹងសល់អីខ្លះទេអាណាស៊ីខោស្លីបឯងស្រួលបួសមិនស្រួលទៅអស់លីងពួកកាស៊ូអញគាត់តែឃើញស្បោងផ្លាស្ទិកអញខ្លាចហ្មងស្បោងផ្លាស្ទិកដឹងយកពីផែនដីមកជំនឿណាហើយយកមកធ្វើគីមីធ្វើអីផ្លាស្ទិកយល់ទេហើយប្រើសើអញ្ចឹងប្រើខ្ចប់ស្លឹកចេកស្លឹកឈូកឲ្យទៅយល់ទេអញ្ចឹងបានថាពុទ្ធកាពីបរិស្ថានជាងគេហើយមើលពុទ្ធមើលបាយណៃនោះមានលភាបងគាត់ស៊ីញុកចូលមាត់ទៅស៊ីយល់ទេកាពីបរិស្ថានណាបើឲ្យអាវុធប្រយុទ្ធទៅធ្វើហើយស្គាល់អារម្មណ៍វុធប្រយុទ្ធដែរអារម្មណ៍ខោដល់ពេលវាគិតដល់ពេលវាគិតទៅបានមច្ឆាសង្កបៈដល់ពេលគិតទៅរួចហើយបាត់ធ្វើអញ្ចឹងហងៃឯងគិតមើលថាវាខំរកឋានយកមកឲ្យមនុស្សហ្នឹងអាយុវែងដល់ឥឡូវបានអាយុវែងបន្តិចវាថាមនុស្សចាស់នៅក្នុងប្រទេសមួយច្រើនណាស់គ្រងងាប់ដល់ហើយហើយយកដេកស៊ីវាខែរត់អញ្ចឹងបានណាស់ធ្វើកាទៅចុងទៅមើលវាថាត
ធ្វើឲ្យយុវវ័យដល់ពេលបានអាយុវ័យវាថាចាស់ច្រើនពេកហើយស៊ីលុយរត់ចឹងបានមិនដាធ្វើការដល់ពេលឲ្យមនុស្សកើតកូនមនុស្សវាអត់កើតដល់អត់កើតកូនឡើយទៅកើតក្នុងអីសបូនសបនិមិត្តវាមិនសាក់លបងទៀតថាអើយលេងតែក្បួនហ្នឹងលេងតែក្បួនណាចាំមើលវារៀបរៀបត្រូវវារៀបអត់ត្រូវទេដាក់នេះដាក់នោះសេដ្ឋកិច្ចវាវាធ្វើឲ្យវិលប៉ណ្ណវិលសេដ្ឋកិច្ចវាធ្វើឲ្យវិលដំណើរការវិលប៉ណ្ណវិលវាលំហោវិលទៀតទៅដូចទឹកហូរអញ្ចឹងវាឲ្យហូរទៀតហូរឡើងលើវិញដល់ហូរឡើងលើធ្វើម៉េចឲ្យហូរបូមទឹកបូមទៅឲ្យហូរទឹកយកមកចាក់ទៅនេះទៅឲ្យហូរទៅវិញហើយបូមមកទៀតចាក់ទៅទៀតបូមមកទៀតចាក់ទៀតធ្វើឲ្យវិលវិលប្រយុទ្ធយល់ទេរងឯងវាឲ្យអានេះឲ្យអានោះវាធ្វើជំនួយអានេះធ្វើជំនួយអានោះខ្លះឲ្យវាវិលវាធ្វើអត់វិលទេព្រោះអីថាវិបយុទ្ធយល់ទេវិញ្ញាណដឹងវិបយុទ្ធហ្នឹងគឺគិតទៅចេញអារម្មណ៍ខុសអារម្មណ៍ដឹងខុសហើយធ្វើវិលយល់ទេអត់វិលទេធ្វើអត់វិលហេតុអីมันមិនវិលថាលំហអារម្មណ៍ខុសវិបយុទ្ធហ្នឹងប្រែមកថាអញ្ចឹងលំហោអារម្មណ៍គិតថាផលវាខុសដល់ពេលខុសឲ្យអាខុសនោះទៅធ្វើហើយធ្វើតាមវាតាធ្វើបើធ្វើតងាត់ចិនណាតែមានក្រោយគេមានក្រោយគេចិនដល់ពេលចង់វិជីករ៉ៃជីអីណាស់ជីបខំឲ្យតាន់គេនោះវាមានក្រោយគេនោះហើយគិតហើយឲ្យតែឃើញគេមានប្រេងកាតគេមានរ៉ែដៃគេមានជុងថ្មច្រើនអញ្ចឹងអូយប្រទេសគេមានអណប្រទេសខ្មែរប្រទេសឯណាប្រទេសកណ្ដាលឯងតាំងមានអីគេផងអញ្ចឹងអឯងគិតអញ្ចឹងអាមានរ៉ែដៃរ៉ែស៊ីដៃអីហាស៊ីជុងថ្មអីស៊ីពេងកាតអីអាឈួតស៊ីបាយណាស្រុកខ្មែរសបូរបោះស៊ីប្រទេសខ្មែរគេអួតតារឿងធ្វើកសិកម្មបានផ្ទះបាត់ផ្ទះអត់ជួបខ្យល់ជុះអត់រជួយដីអាប្រទេសកណ្ដាលចុងយល់ទេហើយហាយឲ្យតែលឺឃើញគេអូរ៉ែបុកស៊ីតអូរ៉ែអូច្រើនណាស់អញចង់ចាប់ញុកវាហ្មងញុកភេងកាត់មួយម៉ាត់មួយអ្នកស៊ីតស៊ីភេងកាត់នោះអីលេងភ្លើងលេងភ្លើងជួភ្លើងយល់ទេវល់ក្នុងវិលវត្តសង្សារយល់ទេប៉ុន្តែក្នុងកលតិសៈដែលគេប្រើរបស់អីអីទាំងអស់ហ្នឹងហើយរបស់ចិនរបស់អីយើងប្រើគេទៅប៉ុន្តែផ្លូវអារម្មណ៍យើងត្រូវដល់ពេលអញ្ចឹងយើងអត់ចពាក់ចពិនក្នុងរឿងតណ្ហាគេទេយល់អត់គឺថាឲ្យតែហែងគិតដឹងខុសត្រូវក្នុងកលតិសៈណាក៏ដោយក្នុងកលតិសៈបើវាត្រូវងាប់ទៅហាដឹងធ្វើម៉េចរស់នឹងត្រូវយល់ទេយើងវាមិនចង់ងាប់ទេបើវាមិនដឹងធ្វើម៉េចឃើញលោកកម្មវាចាំមកយើងងាប់បើយើងឲ្យយើងធ្វើខុសធ្វើម៉េចកើតវាខុសយល់ទេធ្វើតែត្រូវហ្នឹងហើយលោកឲ្យលោកហែងគិតមើលហែងមើលគំរូអញទៅហែងគិតមើលគេចូលគណៈបព្វជិជនអស់ណាសល់អញមួយតាតលន្តិនទៅស្វាយចន្ទីប៉ណ្ណឹងនៅមើលឃើញទៀតនេះភាពជាគំរូអញអាចធ្វើមើលនេះក្នុងកលតិសណ្ណាក៏គេទិញគេដោគេអីមិនក្ដាស់ក៏អញឃើញអត់ជាប់ចម្ពាក់គេដែរអត់មានសោយកម្មគេដែរហើយរស់នឹងដោយអញទាំងទៅក្នុងកលតិសណ្ណាក៏គេហែងប្រើការគិតដល់ខោត្រូវហែងធ្វើហែងចង់ឲ្យសង្គមធ្លាក់ទៅប្អិនណាធ្លាក់ទៅអញមិនធ្លាក់ជាមួយហែងទេយល់ទេអ
អញបើយកកោះត្រល់បើអញបើអញមានលុយអញទៅមើលទៅកោះត្រល់ហ្នឹងទៅមើលហើយឲ្យលុយវាមកផ្ទះវិញមកបាត់កោះត្រល់កោះត្រល់បោះណាបោះបោះទាំងអស់គ្នាទៅបើបោះខ្មែរឲ្យបើបោះខ្មែរខ្មែរគិតគូផងហើយបងខ្មែរគិតគូផងគិតអីតែឯងហើយបើគិតទៅរបស់ទ្រព្យលើផែនដីគ្មានរបស់ណាទេសើបោះយូសបឃើញទាំងអស់គ្នាទេហើយយកទៅយល់ទេប៉ុន្តែមិនមែនថាយើងបដឲ្យគេយកទេប៉ុន្តែបើប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាគេមិនព្រមតស៊ូផងតស៊ូអីតអញលមោះអីតអញដុតឆ្នាំងដាំបាយអាក្តិតឆ្នាំងឆ្នាំងក្តៅផងក្តៅក្រមបាយមិនចិនយល់ទេអញថាតាំងពីនៅ LP នោះដុតដាំបាយក្តុតឆ្នាំងវាមិនក្តៅក្តៅតែក្រមឆ្នាំងចិនកើតហើយយល់ទេអញ្ចឹងឯងមើលគិតគិតសបសបមកអញមិនជាពាក់ស្ពិនមួយវាទេអាណាហៅចូលតំណាងរាខំខំពះគេថាយីគេឲ្យតំណាងរាចែកចែកក្អីកំសខាកណ្ដងហ៎គេចែកឲ្យដល់ផ្ទះហើយគេយើងអីមិនយើងអីមិនយកឥឡូវតាណាឯងដៃខំពះនោះអាអញអត់យកទេរួចខ្លួនរហូតមកដល់ហើយមកទៅតាណាអស់ហើយអានេះយកនោះអត់មានពាក់ព័ន្ធអីគេសោះអញគួយមើលរូបថតមើលមើលយូរចង់អសោចចង់សោចតិចចង់យំតិចអញមើលមកឃើញអនរក់ផងឃើញអីអោវ៉េតឃើញអីមកកណ្ដោះអញរាប់រាប់ទៅប្រហែលជាង10នាក់ជិញនៅសល់អញជីងម៉ាត់នាក់2នាក់3នាក់អាទៅអស់ច្រើនណាហើយដឹងធ្វើម៉េចក្មួយអញគិតមើលបើអញប្រឹងធ្វើអស់លទ្ធភាពហើយមើលមើលមើលឃើញឃើញចកីឃើញយូហ្គោឃើញអីមកកណ្ដោះតើអស់លីងមិនមកពីអញទេអញលេងដោយមនោសញ្ចរណ៍ដៃបើវាអស់អស់ទៅនឹងធ្វើម៉េចទេយល់ថាអត់អត់ជាប់កម្មជាប់ពីអីគេទេហើយមើលគំរូអញឃើញហ៎ក្នុងកលតិសាណាក៏ដោយក៏ហែងត្រូវតែធ្វើដោយការគិតដឹងណាស់គិតដឹងគឺវិញ្ញាណបព្វជិតហ៎គិតដឹងខុសត្រូវវិញ្ញាណវិញ្ញាណសម្បជិតហ៎គឺដឹងដោយការគិតយល់គិតហេតុគិតផលធ្វើទៅគិតហេតុគិតផលធ្វើទៅសង្គមឯងចង់ចុះក្អួតទៅណាទៅទៅសង្គមដល់ថាយូននឹងវាមកយកប្រទេសទៅដល់ណាក៏ដល់កម្រិតណាដែរអានៅអង្គរវត្តដល់ជំនាន់អង្គរវត្តដែរហើយហែងអត់ជាប់កម្មជាប់ពីអីគេទេយល់ទេហែងលេងដល់មនុស្សសច្ចៈរឿងហ្នឹងបើហែងចង់ស្រួលត្មងក៏អត់មានទេអត់មានទេអូបានខំវិសាកាន់ការងារប្រទេសជាតិហើយយើងស្រួលត្មងហ្នឹងអូអត់មានចឹងទេអត់មានចឹងទេបានតែធ្វើលេងទេយល់តែឲ្យតែហែងលេងដល់មនុស្សសច្ចៈគឺថាអត់ជាប់ទៅពីអីគេទេយល់ទេយ៉ាងធូរអងៃធូដោយការពីមុនណាតឹងធូងចង់ងាប់បានយល់ធាត់តែឥឡូវធូអាណាងាប់ពីណាងាប់ទៅបែរប្រឹងអស់ហើយយល់ហ្នឹងធ្វើម៉េចប៉ិនមិនមិនធ្វើទេណាធ្វើចង់ងាប់ហើយប៉ិនហ្នឹងធ្វើម៉េចបើធ្វើយំក៏យំផ្លាស់ដែរដោយសាងលេងនៅប៉ារីអញទៅយំទៅគិតឃើញក្មួយនឹងឃើញស្មានហ្នឹងបើសិនណាជាបានវាមកទាំងពីរអ្នកទៀតអញយល់ធូមែនតើអារម្មណ៍អញគិតអញខ្លាចតែក្មួយណាមិនមិនទៀតទេលប់ទៅទៀតចូលណាទៀតហើយមើលទៅនៅយូរពេកក្របានឈានពេកខ្លាចសមាទថាយូរសមាមទថាអស់វិញទៅមិនដឹងអញយូរចង់ស្ពះតែក្មួយអើយសួរបួលកុំដល់កំពង់លងទូងាប់អញអញនៅសល់កូនប៉ុណ្ណឹងហ្មងហែងគិតដឹងខុសត្រូវដូចតែអញនឹងអញ្ចឹងដែរទៅគឺថាអត់ជាប់ជាពាក់អង្គគេទេហ្គេមនឹងក៏លេងអញ្ចឹងបើថាឲ្យចាំសង្គមនឹងស្រួលតែហ្មងអត់មានទេសុខសានត្រានហ្មងអត់មានទេកូនយល់ទេអ
អត់មានទេហ្គេមហ្នឹងសិតតែហ្គេមពិបាកបែងហ្គេមអីអញ្ចឹងរហូតញ៉ៃញ៉ៃរហូតវគ្គណាក៏វគ្គញ៉ៃញ៉ៃហ្នឹងដែរប៉ុន្តែអាសត្វណាដែលគិតដឹងខុសត្រូវអត់មានជាពាក់ស្ពិននៃជាមួយគេទេយល់ហើយតោះសមាធិថាយូស្មាមណាបានសបុតសមត្ថភាពលេខជ្រុះបាត់ក្រោយដល់ទឹកលេងឡើងពេក